3ปีแล้วสาธุนะก็อธิบายโดยเคลียร์ง่ายง่ายทำอะไรเงี้ยเคลียร์ก็ได้เอาไว้ป่ะง่ายง่ายโอเคป่ะยังไงตัวเลยโยมนะอันนี้โยมโจบอนเมาส์เตียนซ่าไอ้มามาเอาจูนโยมไปเชื่อตัดไปเชื่อยังกระจายติดตัวช่วยกันน่ะดอกลาเตียตัวโยมปราประใจบุญคุณไอ้เต้ให้ใจโจนี่ทำมาโจนี่ให้อัดมาวอนะจูนมาโยมเป็นคนใดนะก็เอาไปใครกันล่ะตกลงมาไอ้ใจนี่บานมาวิญญาณโยมគាត់នេះដែរទេโยมនៅអាមេរិកខ្លះទៅโยมញាតโยมស្គាល់គាត់ជួយឧបត្ថម្ភណាយ៉ាងទៅโยมវិញណាទៅទៅដូចជាប្រវត្តិដើមប្រវត្តិចុះយ៉ាងមានចិត្តទីជួយចូលតាមទឹកបនដាក់បានរបាក់លោកឯងហើយតែខ្វាយឈើសាងកើតអីកើតចាត់ចែងតាមការគួរទៅរបាក់ប្រសងរបាក់យ៉ាងណាខ្លាចចិត្តយងបានចំណាយក្នុងអ្នកទទួលអស់គ្នាដាក់បានយងហើយខ្ញុំហើយតែខ្ញុំហៅនំហើយទៀនសាទេណាអឺអានេះគេសាប់ទៀនប្រសាដែរខ្ញុំសាប់ទៀនសានៅវត្តជ្រូកថ្មណាតើទៅពេលនេះទៅវត្តនេះដល់សិតដែរអានេះសាប់ល្ងាចមិញចាខ្ញុំបាញ់ហើយហើយណាបានវេប្រកេតលោកអីតោះថ្ងៃ15កើតនោះណាតែបាក់វាទៀនធំហើយស្លធំណាស់ខ្លួនហើយមកដល់ដែរនេះទៅវត្តនេះដាក់លើកន្លែងខាងខាងមួយដែរអត់ខំខំមិនទៅអត់បានណាខំខំខំណាបាទរាល់ឆ្នាំចាក់3គូឆ្នាំនេះចាក់ដល់2គូចាក់ដល់លើពហិម3គូយកទៅនោះយកទៅទូ3ស្រុកកំណើតតាមុនណាកំណើតទៅទូ3នោះគូហ្នឹងទៅអានទៅណាបាទបានឥឡូវគេនៅទូ3ទូ3ពេញទៅវិរិយរតនគិរីហ្នឹងខ្ញុំចាំតែមួយខែឥឡូវគេឡើងគ្រប់គ្រង3ខែហ្នឹងសង្ស្រែងរតនគិរីវិញនេះរកតាមណាទៅតាមគូអស់លោកគូអស់ហើយគូតាមដែរហ្នឹងហ្នឹងទៅទៅគូតាមអនុរដ្ឋាភិបាលវិញវិញប្រពន្ធថ្មីចាអត់ទៅហាបានអើយតែដែរតែងៃនេះណែបានតែដែរនេះបានទៅសឹកទៅបានឡើងយើងរបស់ការតាមនេះនោះតែនេះតែថោរយាអូប្រពន្ធហ៎តែយាហ្នឹងតែនេះអូនេះតែហ្នឹងហើយនេះនឹងបានអីបាយរោបាយរោថយឲ្យចំណងឲ្យຕົງដំណឹងលោកកាចហាថោណាលោកថោចហាហ្នឹងមកចងឲ្យចឹងបានតែរីនេះធួនដៃញ័រជើងញ័រដៃលោកមូនលើកថោតែតែចង់តែហើយតែហើយនេះហ្នឹងណាយាយហើយយើងជឿទីកងអីចាំខោត្រូវណាព្រោះស្មាលស្បទៅតបមុនទៅយាយហើយយើងស្បជីកកាត់ថ្ងៃមុនទៅវិជាបនកាំងអង្គនៅស្រែវាលនៅភូមិវាលណាទៅយើងទៅនំសាយនំយើងកាត់ទៅហើយទៅណាវាមកគុំវត្តមកគុំវត្តយើងមកដល់វត្តហើយណាបងគ្រូគ្រូច្រើនវិញមិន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 ម